รนิมจิพระเยโฮวาตรงเมียนตรงปานเมียนพระปันตูลหายตรงปานก็หายแต่งออกได้เนื้อเลือแผ่นใดจับตังปีตึกคางทั้งไงเรียตึกดอลตึกทั้งไงเลยพระตรงปานพลืมอกตีกรงสีลมสียมได้เจียตีกรงได้ลมอดอกรุบแหละព្រះនៃយើងខ្ញុំទ្រង់យាងមកហើយមិននៅស្ងៀមទេមានភ្លើងឆេះនៅចំពោះទ្រង់ហើយនៅព័ទ្ធជុំវិញទ្រង់មានព្រះសាសំរាជទ្រង់បង្កប់ដល់ឋានសួគ៌នៅលើនៅខាងលើនិងដល់ផែនដីដើម្បីជំនុំជម្រះរាជរបស់ទ្រង់ថាចូលប្រមូលពួកអ្នកបរិសុទ្ធរបស់អញឲ្យមកអេនេសគឺជាពួកដែលមានតាំងសញ្ញានឹងអញដោយថ្វាយបុយ៉ាញ់បូជានោះទីមេឃនឹងផែនដីពីសក្តិសិទ្ធិរិទ្ធិទុច្ចសិទ្ធិរបស់ទ្រង់ល្បិតគឺព្រះដែរហើយដែលជាចៅក្រមបងអងអបងឯណាមនាលអត់បងអង្គមនាលរះអញអើយចូលស្ដាប់ចោះអញនឹងពូលឲ្យអោព្រះជាអោអ៊ីស្រាអែលអើយអញនឹងធ្វើបន្ទាល់ទល់នឹងឯងអញជាព្រះគឺជាព្រះនៃឯងហើយអញនឹងមិនបន្ទោសឯងដោយព្រោះបូជាយ៉ាញ់បូជាដែលឯងថ្វាយនោះទេឯដងវាយដុតរបស់ឯងនោះគឺនៅចំពោះអញជានិច្ចតែអញមិនយកគោឈ្មោលពីផ្ទះឯងឬពពែឈ្មោលពីក្រោលឯងឡើយល្បិតអស់ទាំងសត្វនៅព្រៃសត្វតែរបស់អញព្រមទាំងពងសត្វទាំងប៉ុន្មាននៅលើភ្នំទាំងពាន់ផងអេមែន